សួស្តីនឹងអត់ហើយសួស្តីនឹងអត់ហើយវិលមកកាន់ត្រឡប់មក channel ខ្ញុំវិញបាត់ហើយមួយនឹងវីដេអូថ្មីមួយទៀតដើររើសសម្រាមសម្រាប់សង្គមហ្នឹងមិនរើសបានទាំងអស់ទេណាមកថាខ្ញុំទៅណេប៉ុណ្ណឹងខ្ញុំធ្វើបានប៉ុណ្ណឹងទៅនៅដើររើសសម្រាមចាំមើលថាគេមើលមកខ្ញុំតើដូចខ្ញុំទៅរើសសម្រាមអត់ដូចទី3អូខេនេះទី3ហ្នឹងដូចដូចដូចបងបងដូចហ្នឹងហើយហ្នឹងហើយមើលអស់គ្នាតើវាមានសកម្មភាពអ្វីកើតឡើងមានជារួមទៅខ្ញុំជួយចិត្តអីផ្លៃផ្លៃហ្នឹងនឹងអូខេតាអាស៊ីមែនអាស៊ីលុំលុំតោះកូនតោះចៅដល់ស្បត់នេះយេអ្នកដាក់ផងអត់លើហើយខ្ញុំមើលហើយបាទគាត់ព្រីខ្ញុំចានដែកអូម៉ែមួយចំនួនបាទហើយគាត់តោះព្រីចូលគាត់ណាទិញណាអ្នកដាក់
េមីសិនអញ្ចឹងក៏បានបញ្ចប់ហើយដែរតែខ្ញុំមិនដើររឿងសម្រាមទេមិនរែកចាយទេបងថាខ្ញុំនឹងបងនឹងចាយទេដើម្បីថាសង្គមយើងខ្ញុំមិនមែនជួយបានផងខ្ញុំមិនមែនខែនេះទេខ្ញុំនៅខែកំពង់ធំទេគាត់ថាខ្ញុំមកលេងអញ្ចឹងឃើញអញ្ចឹងណាហ្នឹងខ្ញុំមិនបានដែរបងគ្នាយើងសម្រាប់ការតាមដានទស្សនានិងការមើលអូយតាមដានគឺណាការមើលតែមួយហ្នឹងខ្ញុំនឹងធ្វើវីដេអូថ្មីទៀតវគ្គក្រោយអរងកតេខ្ញុំស្រឡាញ់នេះនេះអរងខ្ញុំពេលនេះហ្នឹងហើយអរងកតេខ្ញុំស្រឡាញ់វាមិនខ្វល់ពីអរងនៅចិត្តខាងទេសំខាន់ខ្ញុំធ្វើឲ្យតែត្រូវទៅនឹងសង្គមតែសង្គមអត់ស្អប់ធ្វើអូខេជួបគ្នាវីដេអូក្រោយកុំភ្លេចចុច Subscribe ដើម្បីបានទទួលបានវីដេអូថ្មីចំណេះដឹងថ្មីពីខ្ញុំទៀតខ្ញុំនឹងជារៀបអូរុករងហ្មងរួមទៅអីដែលថ្មីបញ្ជូនអ្នកទាំងអស់គ្នាទស្សនាអូខេសែឡាយ Subscribe ម្នាក់មួយ Comment បើអាចធ្វើទៅបានមិនអាចធ្វើទៅបានវីដេអូមិនល្អមើលក៏មិនបាច់ទេអរគុណជំរាបលាទាំងអស់គ្នា